ដូរហើយអានោះប្រើគ្នានឹងចង់ផ្ទុះស៊ី មែនតាក្តៅដាំហើយ ហើយវាហើមថ្មទៅផ្ទុះទៅនឹងបើកលបងអស់ហើយនោះស្រីថាដូរទៅ ដោយសារតែវាក្តៅ iPhone វាក្តៅទូរស័ព្ទនេះក៏ក្តៅដូចគ្នាតែវាអត់អីទេឈឺអត់ ជួយតិចតិច ខ្ញុំក៏ខ្ញុំធ្លាប់ធ្វើការកន្លែងអីដូចថាស្រីស្រីណាស្បូស្រីស្រីណា ចា អូមកប៉ិននិយាយដើមគ្នាខ្ញុំប្រាប់តមកអាមួយចេញមួយអីថាឃើញម្នាក់ដើមមកចេះនិយាយដើមគេណា នឹងឯងនិយាយដើម ដល់ពេលគេមកដល់នោះគេល្អ នឹងឯង ពេលគេចេញផុតនិយាយទៀតគឺស្ដាប់តែគេតែមួយថ្ងៃមួយថ្ងៃ តែគេមិនចូលចិត្តយើងហើយយើងធ្វើអីក៏ខុសដែរ ហឹម វាស្អប់មុខអូ យើងក៏មានអារម្មណ៍ថាចង់ទៅធ្វើការដែរមែនអត់ ចា យើងមានអារម្មណ៍ឲ្យតែពេលទៅធុញ ធួញឲ្យអត់សប្បាយចិត្តទេខ្ញុំក៏មិនចង់ក៏ឈប់ទៅដកចេញក៏ដកទៅក៏បាក់ខ្វល់ទេ ចូលប្រាក់ខែ បើដកចេញខ្ញុំថ្ងៃទី3ខ្ញុំបោកលួយថ្ងៃទី30រួចហើយអត់អីទេជឿគិតច្រើន ហើយទៅធ្វើការជាមួយពួកស្រីស្រីភាគច្រើនវិញចោះស្រីស្រីដូចគ្នា ចា អត់ប្រុសប្រុសវាអត់សូវញ៉ាំទេអត់សូវវាអត់សូវនិយាយដើមទេទៅអត់ អត់អីទេអីឈប់ហើយឈប់ចាល់អ៊ូលអ៊ូលបើខ្ញុំធ្វើការកន្លែងថ្មីនេះក៏រៀងណាស់ដែរស្រីស្រីដូចគ្នាធ្វើអ្នកគិតលុយនោះ ហឹម ពេលខ្ញុំចូលចិត្តតរំភ្នែកអីទៅខ្ញុំចេះតខ្លួនឯងពេលដែលខ្ញុំអាសាតទៅគេថាខ្ញុំតរំភ្នែកដូចរំភ្នែកអូតចឹងគេនិយាយថាឲ្យខ្ញុំមកគេមកឯងទៅខ្ញុំរៀងអន់ចិត្តដែរតែខ្ញុំក៏ខ្ជិលលឺមាត់ បើ ធ្វើម៉េចបើខ្ញុំចូលចិត្តត ហឹមបើយើងចូលចិត្ត នឹង ចុះ ឯងខ្ញុំចូលចិត្តណាអី វាប្លែក ចា វាស្អាតគេថាគេអត់ចូលចិត្ត នោះឯងគេចិត្តអីធម្មជាតិធម្មជាតិ គេមនុស្សអត់ចូលចិត្តធ្វើខ្លួនដែរ តែអីចូលចិត្តណាស់គឺថានៅកន្លែងការងារគេពាក្យកៅអៅសុភាពសុភាពទេប៉ុន្តែដល់ពេលដែលរូបថតវិញញាក់អីអើយតែជាការស្រឡាញ់របស់គេ ហឹម គេស្អាតបែបគេហើយតែខ្ញុំក៏មិនដែលទៅនិយាយថាឲ្យណាគេការធ្វើខ្លួនគេមិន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 ដែរតែមានតែសរសើរថាខ្លែងស្អាតអីចេះចេះបើមិនស្អាតផងក៏មិនទៅលឺមើលអីផងតែពេលខ្ញុំគេផ្អាប់តែបើប្រុសប្រុសថាអឺណៃតរំភ្នែកខ្លែងស្អាតដូចមនុស្សមួយផ្សេងទៀត ហឹម តែបើថាស្រីស្រីមើលឲ្យសើចខ្ញុំមកឲ្យសើចក្នុងអាល្វីប ពេលយើង ចាប៉ុន្តែខ្ញុំសាំហើយនឹងអារឿងចេះចេះក៏ខ្ញុំមិនសូវឈឺចាប់ទេសាំអស់ហើយក៏ក្បាក់ខ្វល់ទេ ក៏ខ្ញុំនៅកំមុំនៅលក់ដូរតាមប្រាសាទអីខ្ញុំចូលចិត្តធ្វើខ្លួនណាវាពាក់អាវអាវមិនដែលលាកទេអាខោអាវណាយឺតយាអីនេះមិនដែលពាក់ទេខោរៀងតែយាបន្តិចខ្ញុំឈប់ពាក់ហើយខោអាវភ្លឹងភ្លឹងគេថាខ្ញុំធ្វើខ្លួនដូចជាស៊ីការអីណាណីទៅខ្ញុំបើយើងចូលចិត្តស្អាតចុះអីយើងធ្វើម៉េចឲ្យយើងទៅផ្លាក់ផ្លុងតាមគេម៉េចអត់ហើយបាត់ហើយ។